បាទខ្ញុំបាទឈ្មោះលេងហេងបាទជានាយកសាលាបឋមសិក្សាសម្ដេចតេជោហ៊ុនសែនព្រៃវែងក្រុងនៅក្នុងខេត្តព្រៃវែងអ្នកទំនងរវាងប្រទេសកម្ពុជានិងប្រទេសជប៉ុនមានប្រវត្តិសាស្ត្រដ៏យូរលង់ណាស់មកហើយដែលប្រទេសទាំងពីរបានបង្កើតទំនាក់ទំនងបាទការទូតជាផ្លូវការនៅថ្ងៃទី9បាទខែមករាឆ្នាំបាទ1953ក្នុងអំឡុងពេលនោះជប៉ុនបានបាទផ្ដល់បាទជំនួយដល់កម្ពុជាបាទនៅក្នុងវិស័យជាច្រើនដូចជាបាទការសាងសង់ស្ពានបាទផ្លូវនិងអគារសាធារណៈជាពិសេសស្ពានជ្រោយចង្វាបាទស្ពានគីសុណានិងស្ពានអ្នកលឿងជប៉ុនក៏បានជួយសាងសង់សាលារៀនមន្ទីរពេទ្យបាទនិងផ្ដល់អាហារូបករណ៍សម្រាប់និស្សិតកម្ពុជាដែលចង់ទៅសិក្សានៅប្រទេសជប៉ុននៅក្នុងឆ្នាំ2023កម្ពុជានិងជប៉ុនអបអរសាទរខួប70ឆ្នាំនៃទំនាក់ទំនងបាទការទូតក្នុងឱកាសនោះទាំងពីរប្រទេសក៏បានលើកកម្ពស់ទំនាក់ទំនងបាទជាដៃគូយុទ្ធសាស្ត្របាទគ្រប់ជ្រុងជ្រោយនេះបង្ហាញឲ្យឃើញថាទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនកាន់តែរឹងមាំនិងមានអនាគតដ៏រុងរឿងយើងខ្ញុំសង្ឃឹមថាទំនាក់ទំនងនេះនឹងបន្តរីកចម្រើននិងនាំមកនូវអត្ថប្រយោជន៍បាទសម្រាប់ប្រជាជនទាំងពីរប្រទេស។